សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចប់ហើយក្រោយពីក្រសួងបានធ្វើសន្និសីទកាសែតបកស្រាយរួចមកស្រាប់តែបងប្អូនពីរនាក់បាទបងប្អូនសម្បូរបានសម្រេចចិត្តទៅបាត់ដំបងវិញបាទប្រិយមិត្តរបស់យើងលោកពិតជាបានដឹងហើយពាក់ព័ន្ធជាបាទពាក់ព័ន្ធជាមួយនឹងរឿងបាទមេដៃមាសកាយវប្បកម្មកម្ពុជាដែលលោកទើបតែទទួលបានដែលលោកបានទៅប្រកួតនៅឯប្រទេសថៃដើម្បីដណ្ដើមជាមួយនឹង51ប្រទេសតែបែរជាក្រសួងបាននិយាយថាមេដៃមាសមិនពេញលਿੰងទៅវិញតើមូលហេតុអ្វីទៅប្រិយមិត្តនេះគឺជារឿងមួយដែលយើងកំពុងតែឆ្ងល់គ្រប់គ្នាបាទហេតុអ្វីប្រសិនបើដឹងថាមេដៃមាសនោះមិនពេញលਿੰងតើនាំបាទនាំកាយវប្បកម្មកម្ពុជាទៅប្រកួតធ្វើអ្វីនាំកីឡាករកម្ពុជាទៅប្រកួតធ្វើអ្វីបាទអ្នកណាក៏គេឆ្ងល់ដែរនេះគឺជារឿងមួយដែលយើងមិនអាចទទួលយកបានដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗមុនគេបន្ថែមទៀតអំពី Channel ខ្ញុំបាទមួយរយៈចុងក្រោយនេះប្រធានបទមកបាត់ប្រាក់100លានរៀលកំពុងតែកក្រើកពេញបណ្ដាសង្គម Facebook ហើយប្រិយមិត្តក៏បានដឹងរួចមកហើយខាងក្រសួងក៏បានចេញមុខបកស្រាយថាមេដៃមាសមិនពេញលេងទៅបាត់មកបានប្រាក់ត្រឹមតែ20លានរៀលហើយចំពោះការបកស្រាយបែបនេះហាក់វាធ្វើឲ្យមហាជនមិនពេញចិត្តតលតែសោះដោយឡែកប្រតិកម្មរបស់កីឡាករទាំងពីរនាក់បងប្អូនគេវិញគឺពួកគាត់មិនអាចទទួលយកបានជាក់ស្ដែងនៅពេលដែលពួកគាត់បានសម្រេចចិត្តជិះរថយន្តត្រឡប់ទៅស្រុកកំណើតគាត់វិញនៅខេត្តបាត់ដំបងនៅរសៀលថ្ងៃទី8ខែមីនាឆ្នាំ2019នេះទាំងការឈឺចាប់និងខឹងបំផុតក្រោយពីឃើញមន្ត្រីក្រសួងនិយាយក្នុងសន្និសីទកាសែតដោយគ្មានដំណោះស្រាយជូនពួកលោកទាំងពីរអ្នកនឹងដាក់លុយ20លានរៀលនេះជាគោលការណ៍របស់ក្រសួងទៅវិញទន្ទឹមនឹងគ្នានេះដែរបើយោងតាមបាទរយៈប្រភពរបស់លោកសវណ្ណរធីអគ្គនាយកសារព័ត៌មាន TVSB បានកំពុងធ្វើការឡាយនឹងបាទប្រាប់ឲ្យដឹងថាពិតជាគួរឲ្យបាទសង្វេគចិត្តអាណិតបងប្អូនត្រកូលសម្បូរខ្លាំងណាស់ពេលដែលបងប្អូនត្រកូលសម្បូរទាំងពីរនាក់ម្ចាស់មេដាយមាសពិភពលោកជុំ2ចំនួនជាប់គ្នាគឺលោកសម្បូរសុភ័ណ្ឌនិងលោកសម្បូរណានបានជិះរថយន្តត្រឡប់ទៅស្រុកកំណើតវិញនៅខេត្តបាត់ដំបងនៅរសៀលថ្ងៃទី8ខែមីនានេះទាំងការខឹងសម្បាបំផុតក្រោយពីឃើញមន្ត្រីក្រសួងនិយាយក្នុងសន្និសីទកាសែតដោយគ្មានដំណោះស្រាយជូនពួកលោកទាំងពីរអ្នកនឹងថាលុយ20លានរៀលនេះជាគោលការណ៍របស់ក្រសួងថែមទៀតផងចុងក្រោយពួកគាត់ចង់សួរទៅមន្ត្រីក្រសួងអប់រំយុវជននិងកីឡាថា20លានរៀលស័ក្តិសមជាមួយនឹងថវិកាលើកទឹកចិត្តចំពោះមេដាយមាសពិភពលោកជូនជាតិដែរឬទេបើអស់លោកគិតថាស័ក្តិសមអញ្ចឹងពួកគាត់ឈប់ទៅប្រកួតទៀតហើយអញ្ចឹងអស់លោកទៅប្រកួតដណ្ដើមមេដាយមាសជូនជាតិម្ដងចុះព្រោះពួកគាត់បាទពិតថាមិនស័ក្តិសមទេទាំងការចំណាយចាយវាយគ្រប់សពបែបយ៉ាងក្នុងការប្រកួតដើម្បីមុខមាត់ប្រទេសជាតិបាទនេះគឺជាពាក្យសម្ដីមួយចំនួនបាទដែលលោកបានមានប្រសាសន៍ថាមិនងាយនឹងទទួលបាននោះទេប្រិយមិត្តលូសូថាអត់បាយអត់ទឹកប្រហែលថ្ងៃទៀតនោះតម្រាំតែគេឲ្យចូលប្រកួតនេះមិនមែនជាការងាយទេតម្រាំតែបានមេដៃមាសមួយនេះបាទដូច្នេះព័ត៌មាននេះមួយមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា